សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ channel របស់ខ្ញុំសាជាថ្មីបាទអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំសូមនិយាយអំពី P20 ឬក៏ P20 Pro ខ្ញុំបានធ្វើវីដេអូមួយកាលពីលើកមុននិយាយអំពី P20 ហ្នឹងប៉ុន្តែខ្ញុំនិយាយអាចខុសច្រើននៅក្នុងវីដេអូហ្នឹងណាអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំនឹងនិយាយអំពី Huawei P20 ឬក៏ P20 Pro តាទូរស័ព្ទពីរ model ដែល Huawei បានដាក់តាមបង្ហាញនៅប្រទេសបារាំងកាលពីថ្ងៃទី27 ខែ 3 ឆ្នាំ 2018 ហ្នឹងគឺមាន Huawei P20 និង Huawei P20 Pro Huawei ជាក្រុមហ៊ុនផលិតទូរស័ព្ទដ៏ល្បីមួយរបស់ចិនបាទហើយក៏ជាក្រុមហ៊ុនមួយដែលចង់ compete មានន័យថាចង់ប្រកួតប្រជែងជាមួយនឹងក្រុមហ៊ុនធំៗនៅពិភពលោកដូចជា Samsung ឬក៏ Apple Huawei ជាទូទៅបានបង្កើតទូរស័ព្ទរបស់ខ្លួនហ្នឹងគឺស្អាតមែនទែនតាំងពី Huawei Mate 9 និង Mate 9 Pro ឬក៏ P10 Pro តាំងពីឆ្នាំទៅមុនក្រុមហ៊ុន Huawei បានដាក់បង្ហាញទូរស័ព្ទដៃរបស់ខ្លួនគឺ Huawei P20 និង P20 Pro ហ្នឹងនៅប្រទេសបារាំងណានៅថ្ងៃទី27 ខែ 3 ឆ្នាំ 2018 យើងក៏ឡងទៅហ្នឹងខ្ញុំចាប់អារម្មណ៍ខ្លាំងទៅលើ P20 Pro ដោយសារវាមានអេក្រង់ធំជាងហើយនឹងបច្ចេកវិទ្យាមួយចំនួនផ្សេងទៀតដែល P20 ធម្មតាអត់មាននៅក្នុងឆ្នាំនេះ Huawei ពិតជាលេងខ្លាំងមែនទែនបាទដាក់កាមេរ៉ា3ដាក់ noise ដូច iPhone យ៉ាងដែរប៉ុន្តែ noise នេះបើសិនជាបងប្អូនមិនចូលចិត្តបងប្អូនអាច remove វាបាននៅក្នុង setting របស់វាអញ្ចឹងណាអ្វីដែល Huawei សង្កត់ធ្ងន់នៅឆ្នាំ2018នេះគឺទៅលើ design ហើយនិងកាមេរ៉ាភាគច្រើននៅក្នុងអំឡុងឆ្នាំ2017-18យ៉ាងនេះយើងតែងតែឃើញកាមេរ៉ា2នៅខាងក្រៅអញ្ចឹងទៅអញ្ចឹង Huawei ពេលនេះបានធ្វើខុសគេគឺដាក់កាមេរ៉ា3ខាងក្រៅតែម្ដងបើតាមរូបភាពកាមេរ៉ា3នៅខាងក្រៅហ្នឹង Huawei ពិតជាសង្កត់ធ្ងន់ទៅលើ photography side មែនទែនមានន័យថាពិភពថតរូបអញ្ចឹងទៅគាត់យកកាមេរ៉ាហ្នឹងគឺជាចំណុចដែលគាត់ធ្វើការកែតម្រូវយ៉ាងខ្លាំងមែនទែនគាត់បានពង្រីក sensor នៅក្នុង P20 Pro ហ្នឹងឲ្យធំជាង sensor របស់ iPhone X ឬក៏ iPhone X ហ្នឹងឬក៏ធំជាង Samsung Galaxy S9 S9 Plus យ៉ាងដែរអញ្ចឹងជាទូទៅតែកាលណា sensor ធំជាងយើងថតរូបបានច្បាស់ជាងមិនត្រឹមតែប៉ុណ្ណឹងទេ Huawei បាននាំ feature មួយចំនួនទៀតដែលយើងគួរឲ្យកត់សម្គាល់មែនទែនដូចជា laser auto focus 4K productive focus ហើយនិង color temperature sensor color temperature sensor ហ្នឹងគឺវាអនុញ្ញាតឲ្យយើងមានន័យថាកាលណាយើងថតរូបទៅវានឹងបង្ហាញថា color ពិតប្រាកដកាលណាយើងថតខ្មៅដឹងតែឃើញខ្មៅហ្មងព្រោះអីកាមេរ៉ាខ្លះកាលណាពេលយប់ពេលអីក៏ឲ្យ blue អត់សូវត្រូវអញ្ចឹងណាអញ្ចឹងតែកាលណាយើងថតរូបមួយអញ្ចឹងទៅអញ្ចឹងរូបភាពហ្នឹងវាអាចខុសពីអ្វីដែលយើងមើលឃើញខាងក្រៅកាមេរ៉ាខាងមុខរបស់ Huawei P20 Pro ហ្នឹងមានទំហំ24 megapixel វាគ្រប់គ្រាន់ណាស់ទៅហើយសម្រាប់ធ្វើការថត selfie អញ្ចឹងវាធំជាងទូរស័ព្ទអីផ្សេងៗទៀតលើកលែងតែមានពួក Oppo កាមេរ៉ាខាងមុខក៏ធំដែរអញ្ចឹងយើងអត់ទាន់ដឹងថាគុណភាពវាយ៉ាងម៉េចទេយើងចាំមើលគេធ្វើការ test សិននៅឆ្នាំ2018នេះ Huawei បានធ្វើការរចនានិង design ទូរស័ព្ទរបស់ខ្លួនហ្នឹងកាន់តែស្អាតជាងមុនឆ្ងាយមែនទែនបាទនាំមកនៅពណ៌ច្រើនជាងមុនទៀតដែលធ្វើឲ្យមនុស្សភាគច្រើនគឺចង់ចាប់កាន់វាតែម្ដងបាទប៉ុន្តែវាអត់មាន feature មួយចំនួនដូចជាលែងមានរំដោតកាសលែងមាន memory card អញ្ចឹងទៅអញ្ចឹងជាចំណុចមួយដែលយើងគួរឲ្យកត់ទុកអញ្ចឹងណាប៉ុន្តែកុំបារម្ភអីដោយសារអី P20 បាននាំមកនៅគេហៅថា memory ក្នុងម៉ាស៊ីនមួយហ្នឹងគឺរហូតដល់ 128 GB អញ្ចឹង 128 GB គឺធំណាស់ទៅហើយអូខេបងប្អូនទាំងអស់គ្នាអញ្ចឹងនេះគឺជាវីដេអូរបស់ខ្ញុំទៅលើ P20 Pro ហ្នឹងខ្ញុំនឹងធ្វើវីដេអូបន្តមកទៀតជាមួយនឹងទូរស័ព្ទផ្សេងៗបើសិនជាបងប្អូនចង់តាមដានជាមួយខ្ញុំសូមកុំភ្លេចជួយចុច Subscribe ឲ្យខ្ញុំមួយផងបាយបាយ